នឹងសំឡេងនៅក្នុងវីដេអូហ្នឹងគឺឲ្យវាត្រូវគ្នាចឹងនៅក្នុង CapCut គឺអាចធ្វើបានខ្ញុំបានទាញសំឡេងមកខាងនេះចុះហើយខ្ញុំធ្វើការ select file នេះទាំងពីរមក clip ទាំងពីរហ្នឹងមកហើយធ្វើការ right click ហើយយកពាក្យថា synchronize video to sound ចឹងវាធ្វើការ generate សំឡេងចេញពី microphone ភ្ជាប់ជាមួយនឹងសំឡេងនៅក្នុងវីដេអូនេះបានយ៉ាងងាយស្រួលតែម្ដងអូខេបាទសួស្តីវីដេអូនេះពិតជាពិសេសមែនទែនសម្រាប់អ្នកដែលចូលចិត្តកាត់តវីដេអូហើយនៅក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាញអំពី basic CapCut ចេញពី0ហើយនៅក្នុងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នារឹតតែពេញចិត្តបន្ថែមទៀតអូខេអញ្ចឹងខ្ញុំមានវីដេអូមួយខ្ញុំទាញចូលក្នុង timeline នេះតែម្ដងអញ្ចឹងនៅក្នុង timeline នេះអញ្ចឹងមកយើងថតចេញពីទូរស័ព្ទឬក៏ camera ច្បាស់ជាមានភាពញ័រនៅត្រង់ចំណុចណាមួយឯងអញ្ចឹងនៅក្នុង CapCut អាចជួយសម្រួលភាពញ័រនេះបានគ្រាន់តែយើងឈរទៅលើ clip នឹងមួយមកយើងឈរទៅលើ basic ហើយយើង scroll មកខាងក្រោមហើយយើងនឹងឃើញពាក្យថា stabilize អញ្ចឹង stabilize នេះគឺជួយសម្រួលទៅដល់វីដេអូរបស់យើងដែលយើងមានភាពញ័រហ្នឹងគឺវាជួយកាត់បន្ថយអញ្ចឹងយើងគ្រាន់តែមើលកន្លែងពាក្យថា stabilize កន្លែងនេះពាក្យថា processing អញ្ចឹងវាកំពុងតែ processing រហូតដល់ 100% មានន័យថាវីដេអូរបស់យើងនឹងកាត់បន្ថយភាពញ័រហើយអូខេអញ្ចឹងយើងរងចាំមួយ plate ទៅអូខេអញ្ចឹងវីដេអូរបស់យើងគឺបាន stabilize មកហើយអញ្ចឹងវាជួយសម្រួលបានគួរសមអូខេចូលដល់ចំណុចបន្តទៀតបើសិនជាយើងមាន clip ជាច្រើនយើងចង់ដាក់ clip នោះចូលទៅក្នុង clip តែមួយគឺវាមានភាពងាយស្រួលមែនទែនសម្រាប់ CapCut យើងទាញ clip ប្រមាណក៏បានដែរហើយយើងធ្វើការ select clip ទាំងប្រមាណដែលយើងចង់ឲ្យវាដាក់បញ្ចូលគ្នានោះយើងគ្រាន់តែ right click ហើយយកពាក្យថា create common clip អញ្ចឹង clip ទាំង3នោះវាធ្វើការដាក់បញ្ចូលទៅជា clip តែមួយតែម្ដងអូខេអូខេមួយទៀតបើសិនជាយើងចង់ធ្វើការលាក់clip ណាមួយដែលមិនចង់បង្ហាញវាយើងចុច Ctrl V ដើម្បីធ្វើការ split clip ណាត្រង់ចំណុចកន្លែងណាដែលយើងមិនចង់បង្ហាញតែនេះ Ctrl V មួយទៀតហើយយើងឈរទៅលើ clip ដែលយើងបានកាត់ហើយមិនចង់បង្ហាញនេះយើងគ្រាន់តែ right click យើងយកពាក្យថា deactivate clip អញ្ចឹង clip ទាំងនោះគឺនឹងធ្វើការលាក់នៅដែលភាពខ្មៅតែម្ដងអញ្ចឹងវានឹងបង្ហាញភាពខ្មៅនៅកន្លែងនេះគឺវានឹងសូបន្តទៀតអូខេអូខេបន្តមកទៀតខ្ញុំមានវីដេអូនេះមួយដែលមានសំឡេងនៅក្នុងវីដេអូតែម្ដងអញ្ចឹងខ្ញុំធ្វើការទាញសំឡេងនេះចេញពីវីដេអូនេះគឺយើងគ្រាន់តែ right click ហើយនឹងយកពាក្យថា separate audio អញ្ចឹងវាធ្វើការបែងចែកនឹងវីដេអូនិងសំឡេងចេញពីគ្នាតែម្ដងហើយយើងអាចធ្វើការសេរីសំឡេងនេះបានឡើងចូលហើយនឹងធ្វើការពុតសំឡេងដែលធ្វើការរត់ចេញសំឡេងវីដេអូនេះយើងអាចធ្វើការពុតវាឲ្យវាតូចមកឡើងមកធំបានហើយពីខាងចុងនេះយើងធ្វើការចុចមកវាឃើញមាន point នេះចុចបានដូចគ្នាពេលពីវាចប់វានឹងធ្វើការលឺសំឡេងតិចតែម្ដងចឹងសម្រាប់អ្នកទាំងអស់គ្នាដែលដាក់ភ្លេងចម្រៀងនេះបើចូលសំឡេងខាងចាប់ផ្ដើមវាលឺសំឡេងតិចមកហើយវាធ្វើការរត់ចិត្តពាក្យកណ្ដាលនៅពេលវារត់ចិត្តចប់គឺឲ្យវារត់សំឡេងទូចមួយហើយវាធ្វើការបញ្ចប់តែម្ដងអូខេមួយទៀតបើសិនជាយើងចង់ធ្វើការ replace clip ចូលនៅក្នុង clip តែមួយនេះអូខេខ្ញុំចុច Ctrl V ដើម្បីកាត់ clip នេះចុច Ctrl V មួយទៀតហើយខ្ញុំចូលទៅលើ clip ណាងខ្ញុំចូលទៅលើ clip ដែលខ្ញុំជួយការចង់ replace clip នេះចូលនៅក្នុង link តែម្ដងខ្ញុំធ្វើការ right click យក replace clip ហើយយក clip ណាមួយដែលខ្ញុំចង់ដាក់បញ្ចូលហើយខ្ញុំចុច open ពេលនេះវានឹងបង្ហាញនៅត្រង់ចំណុចណាមួយដែលយើងចង់ដាក់បញ្ចូលចង់ចំណុចណាដែលយើងចង់ដាក់ចូលយើងសេរីទៅហើយចុចពាក្យថា replace clip អញ្ចឹង clip នេះវានឹងដាក់បញ្ចូលពីលើ clip ដែលយើងបានកំណត់តែម្ដងមួយទៀតសម្រាប់ដែលយើងថតជាវីដេអូហើយយើងថតវីដេអូដែលមានសំឡេងនៅក្នុងកាមេរ៉ាឬក៏ទូរស័ព្ទរបស់យើងហើយមួយទៀតយើងថតសំឡេងចេញពី microphone ហើយយើងចង់ធ្វើការទាញសំឡេងទាំងពីរនេះឲ្យធ្វើការស៊ីបញ្ចូលគ្នាមានន័យថាទាំងសំឡេងថតចេញពី microphone និងសំឡេងនៅក្នុងវីដេអូហ្នឹងគឺឲ្យវាត្រូវគ្នាចឹងនៅក្នុង CapCut គឺអាចធ្វើបានខ្ញុំបានទាញសំឡេងមកខាងនេះចុះហើយខ្ញុំធ្វើការ select file នេះទាំងពីរមក clip ទាំងពីរហ្នឹងមកហើយធ្វើការ right click ហើយយកពាក្យថា synchronize video to sound ចឹងវាធ្វើការ generate សំឡេងចេញពី microphone ភ្ជាប់ជាមួយនឹងសំឡេងនៅក្នុងវីដេអូនេះបានយ៉ាងងាយស្រួលតែម្ដងអូខេគឺសំឡេងនេះគឺវាត្រូវគ្នាមែនតើអូខេមួយទៀតសម្រាប់ដែលយើងចង់ធ្វើការ move background ចេញពីវីដេអូគឺយើងអាចធ្វើបាននៅក្នុង CapCut យើងគ្រាន់តែឈរទៅលើវីដេអូនេះមកយើងចូលពាក្យថា cut out ហើយយើង scroll មកក្រោមយើងឃើញពាក្យថា auto cut out អញ្ចឹងយើងគ្រាន់តែ click មកវាធ្វើការ process cut ទៅលើ background នេះចេញតែម្ដងអូខេវាចាប់ផ្ដើម process ហើយយើងរងចាំបន្តិច
OK យើងធ្វើការកាត់ background ចេញហើយជាងក្នុងការកាត់ background វាអាចនឹងមិនស្អាតទេដោយសារផ្ទៃ background មានពណ៌ចម្រុះតែបើយើងប្រើនៅលើ green screen គឺ CapCut កាត់បានស្អាតល្អអូខេជាងធ្វើការទាញ background មកយើងអាចធ្វើការផ្លាស់ប្ដូរបានអូខេណាអត់បញ្ហាទេ basic យើងធ្វើ scale background ទៅចូលមកអូខេចឹងយើងអាចផ្លាស់ប្ដូរបានអូខេណាអូខេខ្ញុំកាត់ background ហើយខ្ញុំចង់ធ្វើការ blur background នេះដែលជា background video ខ្ញុំគ្រាន់តែចូលទៅក្នុង effect ហើយខ្ញុំយកមុខងារមួយគេថា blur នេះគេចាប់ blur ហ្នឹងមកសូមចេះដែរថាដើម្បីប្រើ blur នេះបានតើយើងភ្ជាប់ជាមួយនឹង internet ទើបយើងអាចប្រើមុខងារ effect នេះបានអញ្ចឹងធ្វើការទាញមកតែចង់បាន effect blur ប៉ុណ្ណាយើងអាចសេរីមើលបានអូខេខ្ញុំយក space មកគឺ play បានអូខេអញ្ចឹងវាមានភាពផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់ CapCut អូខេមួយទៀតសម្រាប់ CapCut រឹតតែពិសេសមួយទៀតហើយគឺ CapCut អាចធ្វើការសេរីមុខរបស់យើងតែមុខមិនស្អាតមិន smooth អីហ្នឹង CapCut អាចធ្វើបានអូខេយើងគ្រាន់តែឈរលើ clip នេះមកហើយយកពាក្យថា enhance អញ្ចឹងយើងធ្វើជាលើ face ហ្នឹងមកហើយយើងធ្វើការទាញ smooth ទាញមកចាំបាន smooth ប៉ុណ្ណាចុចមកវាធ្វើការនេះវាចាប់ផ្ដើម smooth ទេអ្នកមុខយើងកាន់តែស្អាតអញ្ចឹងនៅក្នុងវីដេអូគឺយើងធ្វើការសេរីបានមុខយ៉ាង smooth មែនទែនមានថាកម្មវិធីតូចល្មមប្រព័ន្ធ CapCut ហ្នឹងគឺมันអាចធ្វើបានមានសមត្ថភាពអាចធ្វើបានទេអញ្ចឹងយើងអាចទាញពន្លឺអាចទាញធ្វើឲ្យធ្មេញសធ្វើឲ្យញញឹមបានទេបាទមុខយើងមិនសូវញញឹមក៏ CapCut ទាញឲ្យញញឹមបានដែរអូខេអញ្ចឹងនៅក្នុងនេះវាមានច្រើនទៀតមានធ្វើឲ្យមុខទាញមកក្រោមតិចមកយើងនិយាយថា physical beauty យើងគេថាកាន់តែស្អាតយើងអាចទាញទម្រង់មុខទាញភ្នែកទាញច្រមុះអីហ្នឹងគឺអាចធ្វើបានគឺអែមែនតែនអូខេទាញច្រមុះនេះចង់ទាញច្រមុះឲ្យ slim អីនេះគឺអ្នកឲ្យតូចឃើញមានទេទាញមាត់ទៀតចង់ទាញមាត់ធំមាត់តូចហ្នឹងគឺអាចធ្វើបានពិតជាអែមែនតែនច្រមុះអីនេះទៀបខ្ពស់អីហ្នឹងគឺអាចធ្វើបានហើយអាចធ្វើការ make up បានទៀត make up នេះយើងប្រើនៅលើអ៊ីនធឺណិតយើងអាចប្រើបានណាតែបើយើងអត់មានអ៊ីនធឺណិតទេគឺយើងអាចដាក់ពណ៌បានគេណាវា show នៅកន្លែងនេះទៀតណាពណ៌យើងអាចដាក់ពណ៌ krem នៅលើពណ៌មាត់យើងបានអូខេវាមានមុខងារជាច្រើនល្អសម្រាប់ក្នុងការ make up ហើយពេលដែលយើងថតវីដេអូមុខយើងមិនសូវស្អាតគឺយើងមិនបាច់សេរីភ្លើងអីទេគឺយើងធ្វើការ make up នៅលើ CapCut នេះបានអាចជួយបានអូខេអញ្ចឹងដល់មុខងារមួយទៀតគឺរតែពិសេសមែនទែនដែលយើងឧស្សាហ៍ឃើញគេប្រើអូខេឥឡូវយើងមកធ្វើការទាញ clip ទាំងពីរនេះឲ្យទៅជាទាំង clip តែមួយដោយយើងប្រើ mask ដោយយើងប្រើទៅលើ clip ដែលគេថតវីដេអូកូនភ្លុះហ្នឹងគឺយើងគេប្រើបច្ចេកទេស mask ហ្នឹងហើយគេយើងឈរទៅលើវីដេអូហ្នឹងមួយមកយើងចុចពាក្យថា mask អូខេជាមួយយើងយកពាក្យថា split នេះ split នេះយើងចាប់ផ្ដើមពង្វិលអាហ្នឹងមកអូខេចឹងក្នុងការថតកូនភ្លុះគឺយើងថតទៅលើទេសភាពតែមួយទេមកទីតាំងតែមួយប៉ុន្តែយើងថតពីលក្ខណៈថាវីដេអូពីរផ្សេងគ្នាមិនថាយើងថតពី action ផ្សេងគ្នាទៅប៉ុន្តែជាទីតាំងតែមួយទេគឺយើងប្រើបច្ចេកទេសនេះគឺយើងយកមកហើយយើងធ្វើការចុច split បង្វិលលេមកអូខេនេះជាវីដេអូទី1ដែលយើងបានថតមកអញ្ចឹងវីដេអូទី2គឺយើងថតសកម្មភាពតែមួយមកយើងដាក់ពីខាងក្រោមមកតែវាលើខាងក្រោមទៅខាងលើវិញយើងអត់អីទេយើងធ្វើការបង្វិលវាមកយើងចុចចេញមកលើទៅខាងលើអត់អីយើងចុចទៅ split មកយើងអាចធ្វើការបង្វិលបានហើយអូខេនេះវាចូលប៉ុណ្ណេះមកយើងដាក់វាចំគ្នាមកណាយើងចំគ្នាតែបើសិនជាវីដេអូហ្នឹងតែមួយទេវាមានភាពងាយស្រួលដោយសារវីដេអូនេះវាទីតាំងផ្សេងគ្នាចុចធ្វើការ scale វាធំតិចមកអូខេឲ្យប៉ុនគ្នាហើយចុចលើ mask ដដែលហើយធ្វើការអូសមកខាងក្រោមយើងនឹងឃើញពីថា fader មានន័យថាវាធ្វើឲ្យផ្នែកកេមនៃផ្ទាំងវីដេអូពីរហ្នឹងគឺវា fader ចូលគ្នាតែម្ដងអូខេទីនេះមួយ fader មួយអានេះក៏ដូចគ្នាដែរយើងទាញទាំងពីរហ្នឹងណា fader ទៅម្ខាងចូលគ្នាចឹងមានថាវីដេអូហ្នឹងគឺវារំលាយចូលគ្នាតែម្ដងអូខេណាចឹងខ្ញុំធ្វើការទាញមកវា play ចូលមកវាម៉ាស់បញ្ចូលគ្នាចឹងចឹងវាមាន action ផ្សេងគ្នាវាចូលនៅក្នុងវីដេអូតែមួយអូខេអេមែនតើជាង CapCut វាតែវាតូចមែនប៉ុន្តែវាខ្លឹមមែនតើយើងទាញ fader ទៀតមកចង់បានព្រាប៉ុណ្ណាយើងទាញទៀតមកអូខេនឹងដូចគ្នាដែរជាងមកយើងចុច space play អូខេមែនទេវា
we fit the ចូលគ្នា okay ចឹងនៅក្នុងនេះវាចិត្តអស់ហើយគឺយើងបានប្រើ option វា basic cut out mask និង enhance អស់ហើយគឺយើងនឹងសល់ពេលថា speed animation tracking ហើយនិង adjustment អញ្ចឹងចំពោះការប្រើប្រាស់ speed គឺពីចឹងគឺយើងប្រើទៅលើ slow motion ដែលយើងកាត់ច្រើនថតលើវីដេអូយើងថតទៅជាឧទាហរណ៍ថាខ្ញុំចង់បាន action កន្លែងនេះឲ្យវាលឿនចឹងនៅក្នុងនេះវាជាកម្រិត normal ទេប៉ុន្តែបើយើងចង់សេរីវាឲ្យមាន slow motion ផងហើយវាទៅជាធម្មតាវិញគឺយើងសេរីកន្លែងពីថា curve នេះគឺជាកន្លែង preset អញ្ចឹង preset នេះវាធ្វើការរៀបចំឲ្យយើងដែលស្វ័យប្រវត្តិអញ្ចឹងយើងពីច្រើនយើងអត់ចង់បានអញ្ចឹងឯងគឺយើងទៅកន្លែង customize ដើម្បីធ្វើការសេរី action បាននៅខ្លួនឯងអញ្ចឹងបន្ទាប់មកវាមានដើរកន្លែង point កន្លែងនេះយើងអាចធ្វើការសេរីបានណាអញ្ចឹងឧទាហរណ៍ចង់ចំណុចកន្លែងនេះចុចចំណុច sky នេះមកយើងចង់ឲ្យវា slow ឬក៏ឲ្យវាលឿនបើសិនចង់ឲ្យវា slow ធ្វើការទាញវាមកក្រោមមកអញ្ចឹងកន្លែងនេះវាធ្វើការ slow នៅកន្លែងហ្នឹងតែម្ដងអូខេយើងធ្វើការ play មក space play នេះវា slow វាធម្មតាវិញអញ្ចឹងមួយចង់ឲ្យ slow យឺតឬលឿនទៅយើងឲ្យវាវិញតិចមកអូខេទីពេលនេះមកអញ្ចឹងដល់ពេលវាដល់ចំណុចកន្លែងណាវាហ្នឹងវា slow នេះគេណាអូខេនេះអាចទាញទៅលើតិចមកវាលឿនអូខេប៉ុណ្ណឹងវាលឿនវិញការចុច place ពុកវាលឿនមកឆក់អូខេយើងទាញមកខាងនេះឧទាហរណ៍តែខ្ញុំទាញវាមកនេះតិចមកអូខេអញ្ចឹងមានន័យថាបើយើងចង់យឺតយើងទាញមកខាងក្រោម slow motion ហ្នឹងតែបើយើងចង់លឿនយើងទាញទៅខាងលើបើយើងចង់ធម្មតាវិញទាញឲ្យស្មើទៅតាមក្រាបដែលវាបានកំណត់ហ្នឹងមកអញ្ចឹងមានថាយើង play មកធម្មតាដល់មួយ slow តិចមកហើយវាទៅធម្មតាវិញអូខេអញ្ចឹងមានថាវាទាញslow motion បានល្អមែនទែនចំពោះ CapCut អូខេមួយទៀតនោះគឺ animation មានថាវាជា preset ទេអញ្ចឹងចំពោះ animation គឺយើងធ្វើការភ្ជាប់ជាមួយនឹង internet ទៅយើងអាចប្រើ animation នេះបានយើងប្រើ animation ទៅលើ clip នីមួយៗមកជា control 2មួយទៀតមកអញ្ចឹងខ្ញុំចង់បាន clip បែបនេះទៀតខ្ញុំចុចនេះមួយទៀតមកអញ្ចឹងវាធ្វើការត clip មួយទៀតគេណាអញ្ចឹងវាដូចជា transition អញ្ចឹង animation ហ្នឹងដាក់ clip មកវា switch មួយទៀតគេជា control B មួយទៀតមកហើយដូចអាចចុចមួយទៀតអូខេអញ្ចឹងវាមានភាពងាយស្រួលមែនតើអូខេអញ្ចឹងតើតើនឹងការប្រើ animation អញ្ចឹងយើងធ្វើការភ្ជាប់ internet ផងទើបអាចប្រើប្រាស់ animation នេះបានអូខេឥឡូវយើងចាប់ផ្ដើមធ្វើ tracking ហើយទៅជា tracking មានន័យថាយើងយក object មួយយកអ្វីក៏បានដែរហើយយើងយកមកដាក់ទៅលើ action ណាមួយហើយវាធ្វើការរត់តាមតែម្ដងអូខេយើងអាចយកជា text ក៏បានយកជា sticker ក៏បានយកជារូបភាពក៏បានដែរក្នុងការទៅឲ្យវារត់តាមឬក៏បិទបាំងកន្លែងណាមួយនៅពេលតួអង្គយើងនិយាយអីកាយវិការអីគឺវាធ្វើតាមមានថាវារត់ទៅតាម action ហ្នឹងតែម្ដងអូខេវានឹងធ្វើការបាំងឬក៏អ្វីក៏ដែរដែលយើងចង់ធ្វើគឺធ្វើបានអូខេខ្ញុំថាយក logo CapCut នេះមួយហើយយើងធ្វើការដាក់ logo នេះឲ្យវារត់ទៅតាមសត្វឆ្កែនេះហើយសត្វសនកៈហ្នឹងអូខេអញ្ចឹងខ្ញុំចូលទៅលើ logo ហ្នឹងមកខ្ញុំចូលពីថា tracking ហើយខ្ញុំយកពីថា motion track ហើយយើងធ្វើការទាញនេះយើងចង់ឲ្យវាចិត្តវាឆ្ងាយវាឆ្វេងវាស្ដាំហ្នឹងក៏បានដែរគេយើងទាញមកដាក់កន្លែងណាក៏បានដែរហើយបន្ទាប់មកយើងក៏ចុច click មួយពីថា start អញ្ចឹងវាចាប់ផ្ដើមដំណើរការ tracking ហ្នឹងហើយអូខេរងចាំមួយផ្លែសិនអូខេអញ្ចឹងវីដេអូរបស់យើងធ្វើការ tracking ហើយអញ្ចឹងយើងចុច space play មកមើលថានេះ logo របស់យើងវារត់តាមសត្វឆ្កែហ្នឹងឃើញទេរត់ទៅណារត់ទៅតាមវាតូចរត់ទៅបាត់ហើយគេអញ្ចឹងមានថាយើងអាចយកមកបាំងមុខក៏បានដែរឬក៏យកអ្វីក៏បានដែរយើងយកមក tracking អូខេចំណុចមួយទៀតគឺ adjustment អញ្ចឹងវាខុសអំពី adjustment នៅកន្លែងនេះអញ្ចឹង adjustment នៅកន្លែងនេះគឺយើងកែទៅយើងអាចធ្វើការមិនចង់បាននៅចំណុចណាមួយគឺយើងអាចធ្វើការលុបបានប៉ុន្តែក្នុង adjustment កន្លែងនេះគឺវាកែទៅគឺវាកែ cover ទៅលើ clip ទាំងមូលតែម្ដងអូខេឧទាហរណ៍តែយើងកែទៅលើ temperature មានថាវា cover ទៅលើ clip ទាំងមូលតែម្ដងអូខេកែពលឺកែអ្វីផ្សេងជាច្រើនទៀតនៅក្នុងនេះអញ្ចឹងវាមានមុខងារកែពណ៌បានយ៉ាងល្អមែនទែនហើយ shape effect ធ្វើ effect មុខយើងកាន់តែ sharp កាន់តែច្បាស់អូខេ fade អញ្ចឹងកម្មវិធី CapCut ពិតជាលយមែនទែនអាចកែបានច្រើនអូខេហើយមួយទៀតនៅក្នុង CapCut គឺវាមាន shortcut key ហើយយើងចូលទៅមើលនៅ shortcut នេះមកអញ្ចឹងនៅក្នុងនេះវាមាន
តម្រង់ shortcut បង្ហាញនៅកន្លែងនេះតែម្ដងអញ្ចឹងបើយើងធ្លាប់ប្រើយើងចង់ប្រើប្រាស់ shortcut គឺយើងមើលនៅក្នុងនេះមកគឺបានបង្ហាញហើយភាសា shortcut ហើយនៅក្នុងនេះเป็น shortcut 1ជាក្នុងនេះវារៀបចំជា shortcut ឲ្យយើងតែម្ដងតែយើងចង់ប្រើ shortcut ណាមួយយើងយក select shortcut ទៅវាប្រភេទ shortcut តែមួយទេតែបើយើងគិតថាចង់ប្រើ shortcut ដូចជាកម្មវិធីផ្សេងយើងធ្លាប់តែប្រើ KJ ឬក៏ AB អញ្ចឹងទៅយើងបើសិនជាយើងចង់បាន shortcut ណាមួយយើងឧទាហរណ៍យក shortcut 3យើងកดចុច save មកទៅមានន័យថាយើងអាចប្រើប្រាស់ shortcut key នៅក្នុងនឹងតែម្ដងអូខេអញ្ចឹងវាមាន shortcut key ចំនួន5យើងឆ្លាញ់មួយណាហើយយើងចុចទៅលើវាមកឬចុចពីតា save នោះយើងនឹងប្រើប្រាស់ shortcut key ដែលបានបង្ហាញនៅកន្លែងនេះតែម្ដងហើយមួយទៀតនោះគឺចំណុចចុងក្រោយនោះគឺការទៅ render អញ្ចឹងសម្រាប់កម្មវិធី CapCut គឺ render បានលឿនមែនទែនហើយវាស៊ីទំហំតូចអញ្ចឹងបន្ទាប់ពីយើងធ្វើការរៀបចំ clip អីផ្សេងហើយគឺចំណុចចុងក្រោយនេះគឺ export ហ្នឹងឯងយើងចុចពីថា export នេះមកចឹងនៅក្នុងនេះវាចំណងជើងមានថា clip video យើងដាក់ចំណងជើងអីយើងដាក់មកហើយបន្ទាប់មកយើង export ទៅទីតាំងណាមួយដែលយើងចង់ដាក់អូខេកន្លែងនេះគឺជាកន្លែងទីតាំងហើយមួយទៀតនេះជាកែ resolution មកយើងតមកគឺមានទំហំពេលនេះវាមានស្រាប់នេះប្រភេទຂະຫນាត MP4 តែម្ដងវាបានមានទំហំ24 25 30 50 frame ទៀតអូខេប៉ិតជាលយមែនតើជាងគ្រាន់តែប៉ុណ្្នឹងមកចុចពី export ទៅវាធ្វើការ render តែម្ដងអូខេចុចមកវាធ្វើការ export អញ្ចឹងវា export លឿនមែនតើចំពោះ CapCut នេះហើយវាស៊ីទំហំតូចសមល្មមអូខេចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពីវីដេអូនេះសម្រាប់ជំនួយទៅដល់អ្នកដែលចូលចិត្តកាត់វីដេអូប្រើប្រាស់កម្មវិធីដែលតូចល្មមហើយអាចយកទៅប្រើប្រាស់បានយ៉ាងងាយស្រួលអូខេអរគុណច្រើន